អត់សូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរតារាកំប្លែងអ្នកនាងខ្ញុំកំពុងពពុះ3ខែតាមបំណងបាទបបអរសាទរពេលនេះតារាកំប្លែងអ្នកនាងខ្ញុំកំពុងពពុះកូនជាដំណក់ឈាមរបស់នាយកាយដតាមបំណងប្រាថ្នាខ្ញុំបានបង្ហាញអារម្មណ៍រីករាយដោយសារតែនាងចង់បានកូនបានយូរមកហើយទើបតែបានដូចបំណងនៅពេលនេះអតីតបីជាកំពុងពពុះតែអ្នកនាងខ្ញុំនៅតែបន្តជីវសិល្បៈដដែលជាពិសេសរដូវនេះនាងកំពុងតែត្រូវប៉ាំងមកក្នុងការច្រៀងកាត់សក់ពេលនេះដែរនាងកំពុងពពុះ3ខែតែខ្ញុំមិនទាន់បង្ហើបថាជាកូនស្រីឬប្រុសឡើយខ្ញុំហាក់មានសុខភាពល្អមិនមានអាការៈចាញ់ធ្ងន់ធ្ងរឡើយមកក្នុងនោះក៏មានការជូនពរចំពោះការទទួលបានសមាជិកថ្មីរបស់តារាកំប្លែងខ្ញុំផងដែរមានការបង្ហាញថាក្រោយខ្ញុំពពុះនាងកាច់នាយកាច់ដោបានជាស្វាមីរីករាយជាខ្លាំងព្រោះនេះជាដំណក់ឈាមរួមគ្នាជាមួយខ្ញុំមកពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំកាន់តែទទួលបានការគាំទ្រពីសំណាក់មហាជនមិនថាអាជីពកំប្លែងឬចម្រៀងឡើយក្រៅពីសិល្បៈខ្ញុំក៏មានមុខរបរមួយចំនួនដែលមានដូចជាការលក់ផលិតផលថែរក្សាសម្ផស្សនៅតាមអនឡាញផងដែរបើប្រៀបធៀបបានពេលនេះនឹងកាលពីប្រមាណឆ្នាំមុនខ្ញុំពិតជាមានការប្រែប្រួលខ្លាំងបាទទាំងប្រជាប្រិយភាពបាទទាំងជីវភាពរស់នៅនិងរូបសម្រស់ផងដែរបាទសម្រាប់ពលមេនីតាគឺមានក្រុមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសូមជម្រាបលា